ជាក្រុមនឹងជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីគណៈនីតាននេះខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាវង្សតារារតនារចេញមុខប្រតិកម្មខ្លាំងក្រោយមានអ្នកដៀលថាលោកធ្លោកតើតើលោកធ្លាប់អ្វីនៅនោះសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចា៎ជាការប៉ិនណាស់ដែលអតីតបុគ្គភាព Cambodia Idol រដូវកាលទី1 ជាលោកវង្សតារារតនៈដែលសពថ្ងៃលោកជាតារាចម្រៀងប្រចាំផលិតកម្មរាស្មីហង្សាមានចេះដើមមានប្រជាប្រិយភាពមិនអ្នកកំពុងទទួលបានការស្រឡាញ់គាំទ្រតាមរយៈបទចម្រៀងរបស់លោកជាច្រើនចេះជាស្ដាយផងដែរថ្មីថ្មីនេះមានរឿងរ៉ាវមួយបានកាត់ឡើងចេះចំពោះម្ចាស់បទស៊ូឃ្លៀតចារូបនេះបន្តពីបានចាញ់បទចម្រៀងថ្មីមួយ ជាដែលត្រូវបានអ្នកលេងមណ្ណាញសង្គមម្នាក់បានធ្វើការរិះគន់ថាឲ្យលោកចាក់ក្នុងនោះមានទាំងពាក្យជាប្រមាថមើលងាយលោកថាំទៀតចាក់ដែលធ្វើឲ្យលោកទ្រាំមិនបានក៏តបទៅវិញផាំងផាំងតែម្ដងចាក់អ្នកលេងមណ្ណាញសង្គមមួយជាមួយនោះត្រូវបានគេស្គាល់ឈ្មោះលើករណីថា ជាក្រុមយុវវ័យសម័យថ្មីបានធ្វើការសារប័ត្រចម្រៀងរបស់លោកវង្សតារារតនាចាដល់បាននិយាយបែបនេះថាចាយកពួកអ្នកជាប់គុកមកធ្វើជាតារាចម្រៀងអីចឹងបានបំផ្លាញសង្គមចាសាក់បងហាងធ្វើឲ្យក្មេងៗធ្វើតាមពួកអាថោកទៀតចាចាដល់តែទៀតសោតបន្តពីឃើញបែបនេះតារាប្រុសរូបនេះ มันបង្អងយូក៏បានឆ្លើយតបទៅវិញយ៉ាងដូចនេះថាបងស្គាល់នឹងដឹងពីចាខ្ញុំច្បាស់ហើយឬនៅបងបានហ៊ានប្រើពាក្យយ៉ាងនេះចាញ់មកកាន់ខ្ញុំចាបើมันដឹងมันស្គាល់ខ្ញុំច្បាស់ទេបងអាចសិក្សាម្ដងទៀតចាបានចាឲ្យឆ្លោះចាកញ្ចក់មើលខ្លួនឯងជាមុនសិនមុននឹងប្រើពាក្យទាំងអស់នេះមកកាន់ខ្ញុំចា ជ <Gãi> ាតបតខ្លឹមសារព័ត៌មានដែលនិងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមហ្នឹងជសូមអរគុណសូមជម្រាបលា